ចិនព្រះបរមពុរិស័ទកើតក្នុងរឹកយាមចោលក្នុងរឿងហ្នឹងគឺព្រះបរមពុរិស័ទធ្វើចោលចឹងហ្នឹងហើយមានកម្លាំងខ្លាំងខ្លាជាងតម្រៃសាទៀតធំទៅដែលលួចត្រាប់សម្បត្តិគេក្នុងនគរហ្នឹងកាត់ជាងផ្ទះកាត់ប្រដងភូមិកាត់ទ្វារផ្ទះអីលួចហើយអ្នកស្រុកឡើងគាល់ព្រះជាព្រះជាចាត់វិធានការឲ្យអ្នករាសានគរហ្នឹងមេបង្ក្រាបចោលដូចយើងសម្ងៃមេតលីមេគោបាលអីចឹងណាក្នុងការហ្នឹងគឺឲ្យអ្នករាសានគរហ្នឹងឯងចាត់ចែងចាប់ចោលហ្នឹងឲ្យបានឲ្យបានដាច់ខាតចឹងទៅចាត់ចែងទាំងក្រុមទាំងក្រុមពួនចាំស្ទាក់ចឹងចាប់បានមែនបានមែនចងឲ្យដាក់ខ្នោះខ្នោះសម័យហ្នឹងគេធ្វើពីឈើចឹងឈើដាក់ពាក់កកចកានដៃទៅថ្វាយព្រះជាព្រះជាឲ្យយកទៅសម្លាប់តាណាវាយបណ្ដើតាមផ្លូវមកទៀតវាយមកលើក400អង្វាត់ព្រះបរមពុទ្ធសាសន៍ត្រូវអង្វាត់បណ្ដើមែនទេណាទៀតនឹងអញ្ចឹងកសាងបារមីអស់យូរវែងមកវាមានផ្លាត់គតិទៅអញ្ចឹងណានឹងរឿងកិលេសដែលនៅមានហ្នឹងចឹងវាយរហូតទៅនៅនឹងផ្ទះមួយនោះមាននាងម្នាក់ឈ្មោះសាមានាងសាមាហ្នឹងផ្លាត់ចូលគាល់ព្រះជាអីផងស្អាតបាតណាហើយដល់ទៅបែកអួយផ្ទះមើលមកឃើញព្រះបរមពុទ្ធសាសន៍ស្អាតទៀតធ្វើជាចោលមិនប៉ុន្តែស្អាតរូបរាងសង្ហាតែម្ដងអាចំណោមមនុស្សដែលអ៊ូអែទៅមើលមហាចោលក្នុងនឹងដាក់មហាចោលទៀតចោលធំហើយទាំងពួកអ្នកបណ្ដាលពេជ្ឈឃាតអីហ្នឹងអត់មានបរោះណាមួយផ្ទឹមនឹងព្រះអង្គបានទេមើលទៅគ្រៀងដូចល្មិចល្មក់ខ្ញេះខ្ញោះខ្ញោះព្រះបរមពុរិស័ទរូបរាងខ្ពស់ស្មាតលេងសង្ហាតែម្ដងគេហៅប្រុសសង្ហាញាតិញោមស្គាល់ច្បាស់ណាអ្នកហ្នឹងឆ្លាញ់ឆ្លាញ់អញ្ចឹងរកឧបាយធ្វើម៉េចដើម្បីយកមកធ្វើប្តីណាហ្នឹងឈ្មោះនាងសាមាទាំងគិតរកឧបាយឃើញហ្នឹងឧបាយឃើញបានប្រពន្ធថាបណ្ណាឲ្យនាងទេស័យទាំងនាងហ្នឹងគឺជាស្ត្រីដែលជាស្រីនេះផងជាស្រីទេស្យាចាណាហ្នឹងហើយប៉ុន្តែមានអ្នកបម្រើវានាងទេស័យទាំងឲ្យយកមកពន្ធកហបណ្ណាទៅឲ្យមេអ្នកចាប់ចែងសម្រាប់ចៅហ្នឹងដល់យកទៅអញ្ចឹងមេនោះមេអ្នកចាប់ចែងសម្រាប់ចៅហ្នឹងថាអីយើងមិនងាយលែងបានទេពីព្រោះចៅនេះមានឈ្មោះល្បីតួខ្ទាលក្នុងនគរលែងមិនបានដល់ងាយទេតើតែមានបរិសុទ្ធតៃមកជំនួសហ្នឹងយើងអាចដឹកបាំងនៅនឹងជៀនឲ្យចិត្តហើយអាចបញ្ជូនទៅឲ្យនាងហើយនាងទេស័យវាត្រឡប់មកប្រាប់ដល់ម្ចាស់វិញនឹងនាងហ្នឹងតែងទទួលប្រាក់ម្ទីបរោះតតិតតិណាហ្នឹងហើយអ្នកតតិហ្នឹងបាននាងនឹងឯងក្នុងភាពជាស្ត្រីបេសកជនតែពេលមួយហ្នឹងកំពុងតែទទួលប្រាក់របស់សិទ្ធិបតទាំងកូនសិក្ខៃហ្នឹងយកមកប៉ុនកហបណៈមកឲ្យហ្នឹង
ទទួលយកមកប៉ុណ្្នឹងទៅទម្លាក់ទៅនឹងចំជើងហ្នឹងយំធ្វើជាយំអញ្ចឹងយំហ្នឹងបានរៀបរាប់ប្រាប់ទៅថាចៅដែលបំរុងនឹងសម្លាប់ហ្នឹងត្រូវជាបងប្រាប់ថាត្រូវជាបងប្រុសបង្កើតអញ្ចឹងហើយត្រូវយកមកប៉ុណ្្នហត្ថនៈទៅឲ្យអ្នកចាត់ការសម្លាប់ហ្នឹងប៉ុន្តែអត់មានអ្នកណាយកទៅយំអញ្ចឹងសិទ្ធិបတ်នោះដោយអំណាចបាក់ចិត្តស្រឡាញ់នាងហ្នឹងទាំងស្រឡាញ់ច្រើនច្រើនថ្ងៃមកហើយតែឯងចំណាយប្រាក់1000កហបណៈ1000កហបណៈអញ្ចឹងព្រមទាំងព្រមជួយនាងហ្នឹងថាជាបងប្រុសបង្កើតអីអញ្ចឹងជួយយក1000កហបណៈនឹងឯងទៅទាំងហើយនាងហ្នឹងដឹងថាបរោះហ្នឹងទៅមកតែគេជំនួសហើយគេសម្លាប់ហើយសុខចិត្តប្រើឲ្យទឹកយកទៅទាំងណាបរោះហ្នឹងហើយមានរឿងរ៉ាវវិញឆ្ងាយមកសទុះទៅទៀតទាំងប៉ុន្តែវាអត់ខ្សែអត់ទៅហ្នឹងហើយចាំមើលតើដំណើរជីវិតព្រះបរមពុទ្ធិស័ក្តិនឹងបានទៅជាយ៉ាងណាទៅទៀតដែលតួជាចៅម្ដងយើងខ្លាប់ទៅលើចៅអីណាផ្សេងឥឡូវចាំតួអង្គព្រះពុទ្ធិស័ក្តិហើយព្រះអង្គសម្ដែងរឿងហ្នឹងធ្វើឲ្យភិក្ខុដែលចង់សឹកហ្នឹងបានសោតាបត្តិផលទៅរឿងហ្នឹងអាចបានសឹកទៅរកប្រពន្ធវិញទេនឹងចាំខ្ញុំមិនអាចក៏ណាបន្តរឿងទាំងហ្នឹងរឿងពីតោករបស់កាមហ្នឹងរៀបរាប់ទៅព្រះបរមសាស្តាព្រះអង្គទ្រង់សម្ដែងកណវេរៈជាដកក្នុងសម័យកាលហ្នឹងព្រះអង្គជាចៅនឹងក៏យើងជ្រាបដល់ប្រគុណរបស់ព្រះអង្គណាទាំងនឹងសម្ដីព្រះអង្គហ្នឹងឆ្លាប់ប្រព្រឹត្តអាក្រក់ឆ្លាប់ជាចៅយ៉ាងណាយ៉ាងណាតែព្រះអង្គលើកយកមកសម្ដែងដើម្បីអនុគ្រោះដល់អ្នកស្ដាប់នឹងឲ្យបានយល់ទាំងនឹងធ្វើឲ្យភិក្ខុដែលបុះហើយនឹងនឹករលឹកដល់ភិរិយាដើមនឹងសុំលាសិក្ខាដើម្បីទៅរកភិរិយាដើមនឹងព្រះអង្គក៏បានសម្ដែងនៅវិជាដកនឹងតែព្រះអង្គជាចៅត្រូវគេចាប់បានគេវាយបណ្ដាលក្នុងក្រុងព្រះរាជអសីហ្នឹងក៏ប៉ុន្តែក្នុងកាលនោះនាងសាមាស្រីពេជ្ឈាចារ្យហ្នឹងស្រឡាញ់ព្រះអង្គវិញណាហើយក៏បានលួងលោមសិទ្ធិបុត្រដែលយកប្រាក់1000កហបណៈមកឲ្យនាងដើម្បីស្រឡាញ់នាងហ្នឹងជាច្រើនថ្ងៃមកហើយមួយថ្ងៃ1000កហបណៈហ្នឹងមិនមែនតិចទេបាទពេលថ្ងៃហ្នឹងលួងលោមឲ្យសិទ្ធិបុត្រទាំងឯងយកប្រាក់1000កហបណៈហ្នឹងទៅឲ្យមេបេជ្ឈឃាតនោះដើម្បីសំលោះយកព្រះបរមពុទ្ធិស័ក្តិដែលជាចៅហ្នឹងដោយពោលថាជាបងប្រុសបង្កើតចឹងទៅសិទ្ធិបុត្រហ្នឹងអាណិតនាងហ្នឹងក៏ព្រមយកទៅឲ្យអត់ដឹងខ្លួនណាទៅយកទៅហ្នឹងណាមេបេជ្ឈឃាតហ្នឹងក៏ឲ្យសិទ្ធិបុត្រហ្នឹងសម្រាប់នៅក្នុងទី1ស្រួលបួលហើយក៏ឲ្យព្រះបរមពុទ្ធិស័ក្តិនៅក្នុងប្រទេសដែលបាត់ចិត្តហ្នឹងឲ្យគេនាំយកមកផ្ទះនាងសាមាហ្នឹងទៅហើយក៏បានប្រកាសថាចៅនេះមានល្បីឈ្មោះទៅណាស់កុំប្រញាប់ប្រញាប់យកទៅប្រហារជីវិតណាហ្នឹង
ត្រូវការពេលបានមកចាក់ចាំមើលស្ងាត់មនុស្សល្អក្រែងលោកគេមកវាយប្រហារដណ្ដើមយកចៅនឹងរត់ទៅណាក្រែងលោកគេមកចម្លៀសយកទៅណាតែតាមពិតខ្លួនឯងចម្លៀសទៅបាត់ហើយណាហើយដល់ទៅយកស្ងាត់មនុស្សទៀតបានដាក់សិទ្ធិវត្តនឹងនៅក្នុងរទេះមួយចောင်းចិត្តបិទមាត់ចិត្តហើយជាមជុំវិញតែហ្នឹងបណ្ដាលទៅកម្មទីសម្រាប់កាត់ក្បាលស្លាប់ទៅហ្នឹងគឺជាការបញ្ជាក់ឲ្យឃើញថាបានសម្រាប់ចៅមែនណាបានសម្រាប់ចៅមែនប៉ុន្តែដូរមនុស្សហ្នឹងណាហ្នឹងបើមិនឃើញមានការសម្រាប់អញ្ចឹងវាមិនអាចមានពិធីអីឲ្យគេដឹងថាបានសម្រាប់ចៅហ្នឹងឯងហ្នឹងហើយដល់យកគេមើលមនុស្សមានដឹងឯណាឃើញតែក្រុមព្រៃជាមនុស្សនាំយកទៅសម្លាប់ហ្នឹងចៅហ្នឹងឯងហ្នឹងហ្នឹងហើយនាងសាមាហ្នឹងបានព្រះបរមពុរិស័ទហ្នឹងឯងជាមហាចៅហ្នឹងណាក៏លួងលោមយកធ្វើប្តីទៅឈប់ទទួលបរិសតីហ៎នៅទៅព្រះបរមពុរិស័ទគិតថានាងហ្នឹងអត់ធ្លាប់បានចិត្តដឹកស្និទ្ធស្នាលជាមួយអញពីមុនមកផងស្រាប់តែឲ្យបរោះដតេដែលចិត្តដិតស្និទ្ធស្នាលឲ្យប្រាក់នឹងដៃដល់នាងហ្នឹងទៅស្លាប់ជំនួសយើងហើយយកយើងមកតិចតែថ្ងៃក្រោយនឹកឃើញចឹងតិចថ្ងៃក្រោយណាអីចឹងទៅស្រឡាញ់អ្នកដតេថ្មីហ្នឹងយកយើងទៅហើយណាអញ្ចឹងនឹកឃើញភ័យខ្លួនចឹងគិតយ៉ាងម៉េចហ្នឹងគិតរកឱកាសរត់ណាហ្នឹងក្រែងលោនាងហ្នឹងដូរយកបរោះតតិអីរបៀបដូចដូរយកខ្លួនឯងអញ្ចឹងតែថ្ងៃក្រោយទៅវាស្រឡាញ់អ្នកផ្សេងទៅអញ្ចឹងរកឱកាសរត់ក៏បានមានឱកាសលួងលោមនាងហ្នឹងឯងនាំទៅលេងសួនអូសៀនហ្នឹងនៅក្នុងផ្ទះអត់ចេញទៅណាដូចជាប់គុកអញ្ចឹងនាងហ្នឹងចិត្តតាមចិត្តតាមចិត្តព្រះពុរិស័ទនឹងរៀបចំរទេះបិទចិត្តអីស្រួលនាំតែមានពួកអ្នកបម្រើអីយូរឯទៅដែរទៅដល់សួនជៀនព្រៃផុតពីមនុស្សអីអីក៏បណ្ដាលគ្នារែងក្នុងសួនអត់ឈៀនហ្នឹងទៅណាទៅព្រះជាព្រះពុរិស័ទនឹងឯងគាត់ធ្វើជាស្រឡាញ់នាងសាមានឹងស្រឡាញ់ដោយតម្រេបដាគៀកកិតនឹងចឹងទៅគិតប្របួលនាងសាមានឹងទៅស្រឡាញ់គ្នាក្នុងកន្លែងស្ងាត់ស្ងាត់នៅសួនអូសៀនហ្នឹងអញ្ចឹងក៏បញ្ឈប់ពួកនាងទេស័យអីហ្នឹងឲ្យនៅមកកន្លែងទៅនាំគ្នាទៅនៅនឹងគុំការច្បាលពួកកហមមកក៏បានអោបនាងសាមានឹងទៅអោបទៅធ្វើជាស្រឡាញ់នឹងសង្កត់នាងនឹងទៅណាកាចទេព្រះពុទ្ធសាសនាក្នុងកាលនឹងណាកាចណាប្រងសម្រាប់នាងនឹងណាសង្កត់គាត់ក៏សង្កត់យកមែនទេនាងនឹងសន្លប់ស្មានតែងាប់ហើយយកគ្រឿងអលង្ការបើគេទៀតមែនមួងទេធ្វើមេចោលមែនទេណាចឹងដោះយកសម្ពុតដាប់នាងនឹងមកភ្ជាប់គ្រឿងអលង្ការរុំនឹងកករត់ចេញទៅតែបាត់ទៅនាងសាមាភ្ញាក់ពីសន្លប់
ពីសន្តប់មកអត់ឃើញប្តីដែលទៅកន្លែងពួកអ្នកបម្រើសួររកក៏អត់ឃើញនឹងចាំកើតទុកហើយតែនឹកឃើញនឹកឃើញតែប្តីអញហ្នឹងបែបស្មានតែអញងាប់ហ្នឹងខ្ញុំរត់ទៅហ្នឹងគឺអត់មាននិយាយអត់មាននិយាយអំពីរឿងខឹងអត់មាននិយាយអំពីរឿងមួម៉ៃក្តៅកាហាយអីទេមានតែអាឡោះអាឡៃស្ដាយហ្នឹងហើយគិតថាត្រូវទៅរួចយ៉ាងម៉េចឲ្យបានមកវិញទៅផ្ទះអត់ឃើញគិតទៅមានឧបាយមួយតាក់ទងជាមួយនឹងពួកអ្នកសម្ដែងសិល្បៈហ្នឹងមានតែអ្នកសិល្បៈទេដែលលេងគ្រប់ច្រករហោជនបទហ្នឹងឲ្យ1000កហបណៈទៅមេដឹកនាំសម្ដែងសិល្បៈហ្នឹងដើម្បីឲ្យរស់ប្តីហើយបានចងជាបទចម្រៀងមួយឲ្យពួកអ្នកសិល្បៈនឹងរៀនច្រៀងមុននឹងសម្ដែងសិល្បៈដូចទៅបើបានជួបប្តីរបស់យើងហើយឲ្យគាត់ត្រឡប់មកវិញមកបើគាត់មិនមកទេចាំមកប្រាប់យើងចឹងទៅគាត់ទៅបានទៅដល់បច្ចន្ទក្រៀមស្រុកមួយនៅជនបទណាទេព្រះពុទ្ធសាសនាទៅដល់ហ្នឹងចឹងហ្នឹងពួកអ្នកសិល្បៈគេលេងព្រះរំបុយស័តក៏បានមកមើលសិល្បៈហ្នឹងដែរមកមើលសិល្បៈហ្នឹងមុននឹងសម្ដែងគេច្រៀងអញ្ចឹងគេច្រៀងថាណាបរិរោះណាដែលបានអោបរិទ្ធនាងសាមានៅនឹងគុំការច្បាពលប្រហមនោះគេចម្រៀងគេអញ្ចឹងណាណានាងសាមានោះឯងមិនទាន់ស្លាប់ទេនៅមានសុខភាពល្អបានផ្ដាំមកថាឲ្យអ្នកជាប្តីទៅរកនាងចោះចម្រៀងហ្នឹងច្រៀងអញ្ចឹងព្រះរំពុរិស័តឮអញ្ចឹងក៏ទៅតបតនឹងអ្នកសិល្បៈហ្នឹងថាខ្យល់វាមិនដែលបក់ភ្នំរលំបើខ្យល់បក់ភ្នំរលំវាប៉ើងទាំងផែនដីហើយយ៉ាងណាមិញនាងសាមាហ្នឹងងាប់ហើយមិនអាចរស់វិញបានទេបានពួកអ្នកសិល្បៈហ្នឹងពួកអ្នកសិល្បៈនឹងថាអត់ងាប់ទេនិយាយគ្នាធម្មតាណាអត់ងាប់ទេនាងនឹងគ្រាន់តែសន្លប់ទេដឹងខ្លួនឡើងវិញនឹកអ្នកជាប្តីណានាងអត់យកបរោះទៅតែទេស្មោះស្ម័គ្រនឹងអ្នកតែម្នាក់ឯងតែប៉ុណ្ណោះបានព្រះព្រហ្មពុរិស័ទថាទោះជានាងនឹងអត់ងាប់មែនក៏ដោយយើងអត់ទៅទេពីព្រោះក្នុងកាលនោះនាងនឹងអត់បានចិត្តដិតស្និទ្ធស្នាលនឹងយើងទេប៉ុន្តែសុខចិត្តលះបង់បរោះដតីដែលស្និទ្ធស្នាលនឹងនាងឲ្យប្រាក់នាងដល់ដៃហើយសុខចិត្តឲ្យគេស្លាប់បដូរយើងយកមកថ្ងៃក្រោយមានអីនឹងដូរយើងយកបរោះដតីជាពំខានថាបានតែប៉ុណ្្នឹងលាត់សពុតទៀតរំពោសັດពាកសពុតលាត់សពុតរៀងឲ្យខោចរត់យកគ្នាមកទៀតណាខ្លាចអ្នកសម្ដែងសិល្បៈដេញចាំរត់ទៅបាត់ទៅនឹងរឿងហ្នឹងគឺបានតែប៉ុណ្្នឹងឯងព្រះអង្គសម្ដែងទៅក៏បានប្រកាសថាសិទ្ធិបុត្រក្នុងកាលនោះហ្នឹងមកជាភិក្ខុឯងហ្នឹងណាហ្នឹងហើយនាងសាមាហ្នឹងគឺជាប្រពន្ធរបស់អ្នកកាលដែលមិនតន់មកបួសហ្នឹងហើយដែលនាងនឹងនៅសពថ្ងៃហ្នឹងហើយពីខោឯងហ្នឹងចង់សឹកទៅរោនាងហ្នឹង
្នឹងឥឡូវបានជាប្រពន្ធមែនពីមុនហ្នឹងគឺនាងសាមានឹងឯងដូចទៅព្រះអង្គសម្ដែងថាឯចំណែកចៅហ្នឹងគឺតថាគតអង្គម្ដងអញ្ចឹងចំណែកចៅហ្នឹងមហាចៅហ្នឹងគឺតថាគតដាក់ចំអញ្ចឹងហ្នឹងបានថាដែលមិនទាន់បានត្រាស់ហ្នឹងជាតិកំណើតរបស់ព្រះអង្គហ្នឹងមានអញ្ចឹងអញ្ចឹងហើយបានព្រះអង្គមានធ្លាក់នរកហ្នឹងមុននឹងបានមកជាព្រះទេមយៈមិនធ្លាក់នរកហើយកើតទៅជាកំណើតតិឆានអីមកកណោសន្ធិទ្ធសន្ធប់ហ្នឹងមិនអកុសលវិបាកបរិសន្ធិណាទេណាពេលខ្លះព្រះអង្គកើតមកជាមនុស្សក្នុងតកូលចន្ទៀលទៅប្រឡំរៀនសិលសាស្ត្រអីជាមួយពួកព្រាហ្មណ៍គេដឹងត្រូវគេវាយត្រូវគេវាយតប់ដួលទៅនឹងដីពីណាត់ពីណៃគេមើលងាយរត់ទៅបួសក៏មានដែររត់ទៅបួសរួចទៅបាបកម្មនឹងនៅឲ្យផលមកកើតជាអកភ្នំកំពុងតែជួបជុំគ្នាគេបាញ់ស្លាប់ទៅស្លាប់មកកើតជាមរិតកំពុងតែជួបជុំគ្នាគេបាញ់ស្លាប់ទៅទៀតទៅនឹងមាននៅក្នុងចត្តសម្ភូតជាដកអីហ្នឹងនិយាយអំពីវិបាកកម្មរបស់ព្រះបរមពុទ្ធសាសនាច្រើនណាស់ហ្នឹងមានអកុសលវិបាកច្រើនរហូតដល់ព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយក៏នៅមានអកុសលវិបាកច្រើនទៀតច្រើនទឹកសន្ធប់ណាស់ដូចជារឿងពុះពងព្រះលោហិតដោយសារទេវតាប្រមៀលថ្មអីហ្នឹងមិនមែនធម្មតាទេទេបាបកម្មខ្លាំងណាស់ក្នុងកាលនោះព្រោះរឿងដណ្ដើមទ្រព្យសម្បត្តិចាប់ប្អូនបោកផ្ទុកនឹងថ្មណាហ្នឹងស្លាប់ទៅធ្លាក់នរកហ្នឹងរួចពីនរកមកស្រាប់គ្រប់ទាំងអស់នៅសល់វិបាកកម្មនឹងឯងក្រំអ្នកថាដល់ពេលព្រះអង្គបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអាចបរិនិព្វានដោយសារអ្នកដតីប្រហាទេតែអកុសលវិបាកនៅតែមានអញ្ចឹងរឿងស្រាប់គ្រប់ទាំងអស់ហ្នឹងក៏បំភ្លឺសេចក្តីឲ្យយើងមានចិត្តទន់តោក្នុងរឿងមួយនៅពេលមានអកុសលវិបាកឲ្យយើងទទួលព្រមដោយបញ្ញាកុំក្តៅក្រហាយកុំទះសាកុំបាក់សាច់ទោសដាក់អ្នកដតីណាទៀតហ្នឹងសូមដីតែព្រះសម្មាសម្ពុទ្ធព្រះអង្គក៏គង់មានអកុសលវិបាកចាំបាច់និយាយថ្មីចំពោះយើងដល់យើងពិចារណាអញ្ចឹងទៅយើងទន់នៅទៀតព្រមចាស់ព្រមឈឺព្រមស្លាប់នឹងហ្មងទៀតហើយវាសំខាន់ត្រង់កន្លែងព្រមហ្នឹងហ្នឹងសូមដីព្រះអង្គក៏ចាស់ជារាព្រះអង្គក៏បរិនិព្វានបញ្ញខណ្ឌនឹងតែងបែកធ្លាយអញ្ចឹងរឿងអីដែលថាយើងនឹងទៅប្រកែកជាមួយនឹងការពិតព្រះមហាមុគលានមេត្តរិទ្ធអស្ចារ្យក៏គង់ត្រូវចៅវៃណាវៃណីដូច្នេះរឿងអីដែលយើងមិនព្រមទៀតយើងឯណាទៅមានរិទ្ធដោយព្រះមហាមុគលាននោះនឹងដូច្នេះជាមួយគ្នានឹងការពិតទាំងអស់ហ្នឹងគឺយើងវឹកហាត់អប់រំចិត្តឲ្យព្រមទទួលដោយសេចក្តីស្ងប់ស្ងាត់ប៉ុន្តែយើងពឹងអំពើល្អរបស់យើងពឹងកុសលពឹងបារមីទៀតនឹងសន្សំឲ្យបានច្រើនទៅនឹងទោះជានៅក្នុងវ័យក្មេងក៏ដោយកុំប្រមាទទៀតណាក្មេងងាប់ច្រើនណាស់នឹងឥឡូវនឹងងាប់ពីសាររោគងាប់ពីសារគ្រោះថ្នាក់ងាប់ពីសារចោលលួចចោលប្លន់រឿងដែលត្រូវឲ្យស្លាប់នឹងវាមានច្រើនណាស់ទៀតគ្រោះថ្នាក់ចរាចរណ៍នឹងក៏ទៅស្លាប់នឹងនៅក្មេងនឹងស្លាប់នឹងគ្រោះថ្នាក់ឧបទ្ទហេតុអីផ្សេងផ្សេងហើយកាលណាបើយើងស្រវឹងនឹងជីវិតស្រវឹងនឹងវ័យអត់មានបំពេញសេចក្តីល្អអីសោះណាទៀត
រវល់តែប្រជែងគ្នាដោយលៀបដោយយោនឹងដោយត្រាប់សម្បត្តិក៏ត្រាប់សម្បត្តិទៅដោយស្អីស្អីផ្សេងផ្សេងក៏ចិត្តតែប្រឹងប្រែងព្រឹត្តទៅជាដាច់បាបកម្មផ្សេងផ្សេងឆ្លាប់ទៅទាំងអត់មានសិលនោះបានធ្វើទានអីបន្តិចបន្តួចអញ្ចឹងធម្មតាមិនមែនជាមានសទ្ធាអីជឿមមទេអត់មានសិលនឹងវាតិចណាស់ដែលរួចពីអបាយភូមិទាំងនេះអត់សិលឆ្លាប់ទៅដោយសារថានៅពេលចិត្តឆ្លាប់នឹងវាអាចបានការពិចារណាឬក៏ដោយអំណាចនៃបុណ្យកុសលពីជាតិមុនអីនឹងអាចឲ្យផលជាបន្តវាមានតិចណាមានតិចដោយច្រើនអ្នកអត់សែលនឹងគឺច្រើនតែអបាយភូមិហើយចឹងណាអញ្ចឹងកុំឲ្យរស់នៅធ្វើជាអ្នកអត់សែលឲ្យសោះណាមិនអាចមិនអាចអត់សែលបានទេទាំងហ្នឹងយើងត្រូវតែដឹងគុណទាំងត្រូវដឹងគុណណាមេត្តារីតាចិញ្ចឹមយើងឲ្យរស់ណាគឺយើងរស់ដោយសារគុណមេត្តារីតាយើងកើតមកជាមនុស្សដោយសារបុណ្យរស់មកដល់សពថ្ងៃដោយសារបុណ្យយើងបានសេចក្តីសុខក៏ដោយសារអ្នកមានបុណ្យអ្នកមានគុណអ្នកមានសិលនៅជុំវិញជីវិតរបស់យើងមិនសម្រាប់យើងមិនប្រព្រឹត្ត